បងមកដើរលេងមែន ម្ចាស់ខួបមកម្ចាស់ខួបក៏មិនដែរ ថ្ងៃទី23ខែ4 2026ជាថ្ងៃគម្រប់ខួប3ឆ្នាំរបស់អូនមុនិនិចឆ្នាំនេះធ្វើខួបជាមួយនឹងគ្រួសារដដែលប៉ុន្តែមករៀងឆ្ងាយបន្តិចណាមកដល់កំពតឯណេះវីដេអូនេះនឹងថតអំពីសកម្មភាពផ្សេងៗដែលបានធ្វើនៅថ្ងៃខួបរបស់អូនទុកជាអនុស្សាវរីយ៍ទុកឲ្យអូនមើលពេលអូនធំឡើងខ្ញុំបាន booking វីឡាមួយ ជាលក្ខណៈ private នៅដងព្រែកកំពតតែម្ដងហើយមានពីរបន្ទប់គេងនិងមានបន្ទប់ទទួលភ្ញៀវធំទូលាយមានកន្លែងធ្វើម្ហូបធ្វើអីចឹងទៅដើម្បីងាយស្រួលទិញគ្រឿងសមុទ្រមកយើងធ្វើហើយញ៉ាំជុំគ្រួសារហើយនៅមុខបន្ទប់នឹងក៏មានអាងហែលទឹកល្មមមួយសម្រាប់លេងជុំគ្នា មានផ្ទះបាយហើយមានអាងហែលទឹកនឹងគឺពិសេសហើយដើរលេងជុំគ្រួសារអូនមុនិនិចគាត់ចូលចិត្តលេងខ្សាច់ហើយនឹងហែលទឹកនៅក្នុងអាង បើទឹកសមុទ្រអត់សូវជាចូលចិត្តប៉ុន្មានទេមកនៅនេះគឺត្រូវហ្មង2 in 1ហ្មងណាសិតតែកន្លែងដែលអូនចូលចិត្ត កូនតៅអត់ ឡានស្អាតតែឡើងបង ខ្ញុំស្រឡាញ់បរិយាកាសនៅម្ដុំអឺដងព្រែកខាងនេះហ៎ដោយសារតែមានទឹកប៉ុន្តែអត់មានលឺកណូតបើកកញ៉ៃញ៉ៃទេសម្បីតែគេងពេលយប់ក៏គេងលក់ស្ងប់ល្អដែរអត់នៅអត់ដូចនៅខាងដងព្រែកខាងនោះណាគេងអត់លក់ទេលឺតែកណូតនេសាទបើក វិញខាន លោកតាលោកយាយអូនមុនិនិចចូលជំនាញហើយលោកតានោះអ្នកតលេសាបហើយលោកយាយនោះអ្នកតលេមេគង្គ ចុះថាចូលជំនាញហើយ អ៊ំទុកលេងមកប្រើហើយ បានមកហែទឹកលេងឥឡូវនេះអត់បានថតរូបទេ បានតែថតរូបប៉ាប៉ាម្នាក់ឯងបុរសសិចស៊ីចង់ទៅមុជទឹកមួយប៉ាប៉ាទៀតមែនចង់ទៅមុជទឹកមួយប៉ាប៉ាទៀតមែនអូនមុនិនិចមុជហើយហើយលើកយកមកមុនយកមកតែងខ្លួនម្ចាស់ខួបហ៎ ម្ចាស់ខួបមកណូមែនម្ចាស់ខួបក៏មិនដែរម្ចាស់ខួបពីអី លោកតាអូនមុនិនិចកំពុងតែបញ្ចេញស្នាដៃធ្វើម្ហូបដល់ពិសេស បងហើយបងហើយបងហើយ ចាស់ខូបនេះគ្មានឲ្យពាក់មកុដពាក់អីទេកំងរោបកំងមកុដកំងឈុតដូចគាត់ដែរប៉ុន្តែមកអត់ដល់សោះតោះតែមកដល់កពោតហើយបានបានមកដល់ ឡំសុចមក ឥឡូវកូនអាយុ3ឆ្នាំហើយកូនធំច្រើនហើយជូនពរឲ្យកូនមានសុខភាពល្អកាន់តែឆ្លាតទៅណាមកណាមានអ៊ំពូមីងបងប្អូនយាយតាស្រឡាញ់អូនច្រើនច្រើន birthday ហើយក៏ម៉ាមីយកអូនទៅរៀនដែរព្រោះអូនអាយុ3ឆ្នាំចាប់ផ្ដើមចូលសាលាហើយ។